Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃពុធទី28ខែមេសាឆ្នាំ2021នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចប្រដាមលោកជ្រាវណ្ណរិទ្ធនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រទេសឥណ្ឌាទទួលបានជំនួយបរិក្ខារពេទ្យដ៏ចាំបាច់ខណៈអត្រាឆ្លងជំងឺ COVID-19 បន្តកើនខ្ពស់កម្ពុជាហាមអ្នកធ្វើដំណើរពីឥណ្ឌាចូលកម្ពុជាមួយរយៈដោយសារបារម្ភការឆ្លងរាលដាលវីរុស COVID-19 បំលែងខ្លួនថ្មីបណ្ដារដ្ឋនៅភាគខាងត្បូងនិងខាងលិចសហរដ្ឋអាមេរិកនឹងកើនអាសនៈរដ្ឋសភាក្រោយលទ្ធផលជំរឿនពលរដ្ឋនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីវៀតណាមថាមានវីរុសកូវីដបំលែងថ្មីប្រភេទវ៉ារីយ៉ង់អាហ្វ្រិកខាងត្បូងរកឃើញចេញពីកម្ពុជាពលរដ្ឋបារម្ភខ្លាំងពីសន្តិសុខស្បៀងនិងបំណុលខណៈការបិទគប់ក្រុងបន្តមួយសប្តាហ៍ទៀតហើយនឹងសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនចង់ឃើញការបែងចែកវ៉ាក់សាំងកូវីដ19ដោយសមធម៌ខណៈកម្ពុជាចាក់វ៉ាក់សាំងបានច្រើនជាងប្រទេសអាស៊ានសំឡូនអ្នកនាងរងចាំស្ដាប់សេចក្តីលំអិតនៃសេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូននៅលោកជ្រាវណ្ណរិទ្ធចាសសូមអញ្ជើញលោកវណ្ណរិទ្ធបាទអរគុណជំនួយដំបូងនៃបរិការពេទ្យសំខាន់សំខាន់ត្រូវបានដឹកមកដល់ប្រទេសឥណ្ឌាហើយនៅថ្ងៃអង្គារម្សិលមិញនេះខណៈពេលដែលប្រទេសនេះកំពុងតស៊ូទប់ទល់នឹងការឆ្លងជំងឺ COVID-19 រលកទី2ដ៏មហន្តរាយដែលជាស្ថានភាពមួយដែលប្រធានអង្គការសុខភាពពិភពលោកពិពណ៌នាថាហួសពីការជីកចាប់ទៅទៀតនោះយន្តហោះដឹកជញ្ជូនចក្រភពអង់គ្លេសបានចុះចតនៅព្រឹកព្រលឹមម្សិលមិញក្នុងរដ្ឋធានីញូដេលីដោយនាំយកមកជាមួយនូវឧបករណ៍ជំនួយផ្លូវដង្ហើមចំនួន100គ្រឿងនិងម៉ាស៊ីនផលិតខ្យល់អុកស៊ីហ្សែនចំនួន95គ្រឿងស្ថានបេសកកម្មការទូតចក្រភពអង់គ្លេសប្រចាំក្នុងប្រទេសឥណ្ឌានិយាយថាយន្តហោះដឹកជញ្ជូនអង់គ្លេសសរុបចំនួន9គ្រឿងនិងដឹកជញ្ជូនម៉ាស៊ីនផលិតខ្យល់អុកស៊ីហ្សែនចំនួន500គ្រឿងនិងឧបករណ៍ជំនួយផ្លូវដង្ហើមចំនួន140គ្រឿងមកកាន់ប្រទេសឥណ្ឌាដោយឡែកប្រទេសដទៃមួយចំនួនទៀតក៏បានសន្យាដឹកជញ្ជូនជំនួយបរិការពេទ្យសំខាន់ៗមកកាន់ប្រទេសឥណ្ឌាផងដែរដែលក្នុងនោះមានប្រទេសបារាំងអាល្លឺម៉ង់អ៊ីស្រាអែលនិងប្រទេសប៉ាគីស្ថានដែលជាសត្រូវក្បែរខាងឥណ្ឌានោះប្រទេសទាំងនេះនឹងផ្ដល់ជំនួយបរិការពេទ្យដែលរួមមានផងដែរសម្ភារៈបំពាក់និងសម្ភារៈការពារការឆ្លងជំងឺ COVID-19 ឧបករណ៍ទ្រតេស COVID និងឧបករណ៍មួយចំនួនផ្សេងៗទៀតប្រធានអង្គការសុខភាពពិភពលោក WHO លោក Tedros Ghebreyesus បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃច័ន្ទកន្លងទៅថាអង្គការ WHO បានប្រកាសរួចហើយថាអង្គការនេះនឹងបញ្ជូនបុគ្គលិករបស់ខ្លួនចំនួន 2,600 នាក់បន្ថែមទៀតទៅកាន់ប្រទេសឥណ្ឌាដើម្បីចូលរួមក្នុងកិច្ចប្រឹងប្រែងជួយប្រយុទ្ធទប់ទល់នឹងជំងឺ COVID-19 នេះប្រទេសកម្ពុជានៅថ្ងៃអង្គារម្សិលមិញបានហាមប្រាមពលរដ្ឋឥណ្ឌានិងជនបរទេសដែលធ្វើដំណើរមកពីឬឆ្លងកាត់តាមប្រទេសឥណ្ឌាមិនឲ្យចូលកម្ពុជាមួយរយៈដោយអត់កំណត់ពេលច្បាស់លាស់ដោយសារការព្រួយបារម្ភអំពីការឆ្លងរាលដាលវីរុសបំលែងខ្លួនថ្មីដែលបង្កជាជំងឺ COVID-19 នោះនេះបញ្ជូនតាមក្រសួងសុខាភិបាលកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងនេះបានឲ្យដឹងការប្រយុទ្ធថ្ងៃអង្គារទី27ខែមេសាថាអ្នកដែលមានប្រវត្តិបានធ្វើដំណើរទៅប្រទេសឥណ្ឌាក្នុងរយៈពេល3សប្តាហ៍ចុងក្រោយនេះក៏ត្រូវហាមមិនឲ្យចូលប្រទេសកម្ពុជាតាមផ្លូវអាកាសនិងផ្លូវគោកផងដែរក្រសួងបញ្ជាក់ថាការហាមឃាត់នេះនឹងចូលជាធរមានចាប់ពីយប់ថ្ងៃប្រហោះទី29ខែមេសាតទៅរហូតដល់មានការជូនដំណឹងជាថ្មីក្រសួងសុខាភិបាលកម្ពុជាបញ្យល់ថាក្រៅពីការឆ្លងរាលដាលជាសកលនៃវីរុសបំលែងខ្លួនថ្មីប្រភេទ B.1.17 ដែលមានប្រភពមកពីប្រទេសអង់គ្លេសថ្មីៗនេះក៏មានលេចចេញនូវវីរុសបំលែងខ្លួនថ្មីមួយផ្សេងទៀតឈ្មោះថា B.1.617 មានប្រភពចេញពីប្រទេសឥណ្ឌាដែលមានការឆ្លងខ្លាំងនិងមានសភាពធ្ងន់ធ្ងរជាងវីរុសប្រភេទ B.1.17 ទៅទៀតគួរបញ្ជាក់ថានៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះប្រទេសឥណ្ឌាកំពុងប្រឈមនឹងការឆ្លងរាលដាលយ៉ាងខ្លាំងនៃវីរុសកូវីដ-19ដែលធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺ COVID-19 ច្រើនជាងគេបង្អស់ទី2នៅក្នុងពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកកត្តាថ្ងៃអង្គារនេះប្រទេសឥណ្ឌាមានអ្នកឆ្លងជំងឺ COVID-19 ជាង17លាននាក់និងមានអ្នកស្លាប់ដោយសារជំងឺនេះចំនួនជិត20ម៉ឺននាក់នេះបើផ្អែកតាមទិន្នន័យរបស់សាកលវិទ្យាល័យ Johns Hopkins នៅក្នុងសហរដ្ឋអាមេរិកនោះ
ការិយាល័យចម្រើនពលរដ្ឋអាមេរិកបានចេញផ្សាយទិន្នន័យស្ថិតិថ្មីស្តីពីចំនួនប្រជាពលរដ្ឋអាមេរិក10ឆ្នាំម្ដងដោយបង្ហាញថាបណ្ដារដ្ឋនៅភូមិភាគខាងត្បូងនិងខាងលិចរបស់ប្រទេសមួយនេះមានការកើនឡើងចំនួនអាសនៈក្នុងរដ្ឋសភាដោយសារចំនួនពលរដ្ឋកើនឡើងនៅទីនោះនិងការធ្វើចំណាក់ស្រុកខណៈពេលដែលរដ្ឋមួយចំនួនទៀតនៅភាគខាងជើងប្រទេសបានបាត់បង់ចំនួនអាសនៈរដ្ឋសភាដែលនេះនឹងធ្វើឲ្យឥទ្ធិពលនយោបាយជាតិចាប់ផ្លាស់ប្ដូរទៅនៅមូលដ្ឋាននានាដែលគ្រប់គ្រងគណៈបកសាធារណរដ្ឋលទ្ធផលជំរឿនឆ្នាំ2020នេះបង្ហាញថារដ្ឋ Texas អាមេរិកនៅភាគនិរតីកើនអាសនៈរដ្ឋសភាច្រើនជាងគេចំនួន2អាសនៈថែមទៀតចំណែករដ្ឋខាងត្បូងដែលកើនចំនួនអាសនៈរដ្ឋសភាមួយមួយនោះគឺរដ្ឋ Florida រដ្ឋ North Carolina ហើយរដ្ឋនៅភាគខាងលិចអាមេរិកដែលកើនអាសនៈរដ្ឋសភាមួយមួយដែរនោះមានរដ្ឋ Colorado រដ្ឋ Montana និងរដ្ឋ Oregon ចំណែករដ្ឋដែលបាត់បង់អាសនៈសភារួមមានរដ្ឋ New York រដ្ឋ California រដ្ឋ Illinois រដ្ឋ Michigan រដ្ឋ Ohio រដ្ឋ Pennsylvania និងរដ្ឋ West Virginia រដ្ឋ California នៅតែជារដ្ឋដែលមានចំនួនពលរដ្ឋរស់នៅច្រើនជាងគេនៅក្នុងបណ្ដារដ្ឋទាំងអស់របស់សហរដ្ឋអាមេរិកក៏ប៉ុន្តែដោយសារចំនួនពលរដ្ឋក្នុងរដ្ឋនេះមានការថយចុះនោះធ្វើឲ្យរដ្ឋនេះបាត់បង់អាសនៈសភាមួយជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួននោះជារួមចម្រើនឆ្នាំ2020បង្ហាញថាសហរដ្ឋអាមេរិកមានប្រជាជនសរុបចំនួន 331,449,281 នាក់គឺមានការកើនឡើងចំនួន 7.4% ពីស្ថិតិចម្រើនពលរដ្ឋអាមេរិកកាលពីឆ្នាំ2010កន្លងទៅអតីតប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាកាលពីថ្ងៃច័ន្ទកន្លងទៅបានស្នើឲ្យប្រទេសទាំងអស់ត្រូវប្រកាន់ជំហររឹងមាំប្រឆាំងនឹងរបបយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយសម្ដែងនូវសាមគ្គីភាពជាមួយអ្នកតវ៉ាដើម្បីលទ្ធិប្រជាធិបតេយ្យនិងបានព្រមានថាប្រទេសនេះអាចក្លាយជារដ្ឋបរាជ័យមួយនេះបញ្ជាក់ទៅលើសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AFP លោកអូបាម៉ាលើកឡើងយ៉ាងដូចនេះថាពិភពលោកត្រូវផ្ដោតការយកចិត្តទុកដាក់ទៅលើប្រទេសមីយ៉ាន់ម៉ាដែលខ្ញុំមានការរំធត់ចិត្តជាខ្លាំងចំពោះអំពើហិង្សាដែលកើតមានទៅលើជនស៊ីវិលហើយខ្ញុំមានការជំរុញទឹកចិត្តដល់ចលនាប្រឆាំងនៅទូទាំងប្រទេសដែលតំណាងនៅសម្ដែងរបស់ប្រជាពលរដ្ឋមីយ៉ាន់ម៉ានោះលោកអូបាម៉ាធ្លាប់ទៅធ្វើទស្សនកិច្ចនៅក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីពេលមួយទសវត្សរ៍មុនដើម្បីគ្រប់គ្រងនៅលទ្ធិប្រជាធិបតេយ្យដ៏ក្មេងខ្ចីរបស់ប្រទេសនេះលោកអូបាម៉ាបានបន្ថែមទៀតថាកិច្ចប្រឹងប្រែងដ៏ខុសច្បាប់និងខូខើរបស់កងយោធាមីយ៉ាន់ម៉ាដើម្បីប្រើអំណាចខ្លួនទៅលើពលរដ្ឋបន្ទាប់ពីពួកគេមានសេរីភាពជាច្រើនអស់រយៈពេលមួយទសវត្សរ៍ហើយនោះច្បាស់ណាស់នឹងមិនអាចទទួលយកបានដោយប្រជាពលរដ្ឋទេហើយមិនគួរត្រូវទទួលយកដោយពិភពលោកនោះដែរលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយជាខេមរៈភាសានៃ VOA ប្រភពព័ត៌មានជាទីទុកចិត្តតាំងពីឆ្នាំ1955អាញាធិបតេយ្យវៀតណាមបានប្រកាសរកឃើញវីរុស COVID-19 បំលែងខ្លួនថ្មីប្រភេទវ៉ារីយ៉ង់អាហ្វ្រិកខាងត្បូងដែលអាញាធិបតេយ្យប្រទេសនេះថារកឃើញករណីវិជ្ជមាន COVID នាំពីប្រទេសកម្ពុជាវីរុស COVID បំលែងថ្មីវ៉ារីយ៉ង់អាហ្វ្រិកខាងត្បូងនេះត្រូវបានរាយការណ៍ថាឆ្លងកាន់តែងាយនិងរហ័សជាងមុនលោកអូនឆេងប៉រាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអញ្ញាធិបតេយ្យវៀតណាមបានឲ្យដឹងក្នុងពេលប្រមាណថ្ងៃចុងក្រោយនេះថាខ្លួនបានរកឃើញវីរុស COVID-19 បំលែងខ្លួនថ្មីប្រភេទ variant African ត្បូងដោយអះអាងថាចេញមកពីប្រទេសកម្ពុជាវីរុស COVID ប្រភេទ variant African ត្បូងមានលេខកូដវេជ្ជសាស្ត្រ B.1.351ត្រូវបានរកឃើញដំបូងនៅប្រទេសអាហ្វ្រិកខាងត្បូងកាលពីខែធ្នូឆ្នាំ2020និងត្រូវបានគេជឿថាមានអត្រាចម្លងខ្ពស់ជាងវីរុស COVID-19 ទម្រង់ដើមនេះបើយោងតាមមជ្ឈមណ្ឌលគ្រប់គ្រងជំងឺឆ្លងរបស់អាមេរិក CDC ក្រសួងសុខាភិបាលវៀតណាមបានផ្សាយលើគេហទំព័ររបស់ខ្លួនកាលពីថ្ងៃច័ន្ទថាក្នុងចំណោមករណី COVID នាំចូលពីប្រទេសជិតខាងមាន 86% ផ្ទុកវីរុសបំលែងថ្មីវ៉ារីយ៉ង់អង់គ្លេសនិង14កដកសញ្ញា 3% មានផ្ទុកវីរុសបំលែងថ្មីវ៉ារីយ៉ង់អាហ្វ្រិកខាងត្បូងការផ្សាយនេះអមនឹងព័ត៌មានរបស់ក្រសួងអំពីរដ្ឋមន្ត្រីសុខាភិបាលវៀតណាមវៀងថាញ់ឡុងចុះត្រួតទីក្រុងប្រៃឫស្សីកាន់ធើឲ្យរៀបចំមន្ទីរពេទ្យបណ្ដោះអាសន្នបន្ថែមដែលមាន800គ្រែត្រៀមបម្រុងការផ្ទុះឆ្លងណាមួយនៅប៉ែកខាងត្បូងប្រទេសវៀតណាមជាប់ព្រំដែនកម្ពុជាប្រភពលើគេហទំព័រក្រសួងសុខាភិបាលវៀតណាមមិនបានបញ្ជាក់នោះទេថាប្រទេសជិតខាងនោះជាប្រទេសណាក
កាសែតប្រជាជនញិនសិនជាប្រព័ន្ធឃោសនាផ្លូវការរបស់បកកុម្មុយនីវៀតណាមបានដកស្រង់លទ្ធផលវិភាគរបស់មន្ទីរពិសោធន៍វិទ្យាស្ថានប៉ាស្ទ័រទីក្រុងព្រៃនគរហូជីមិញស៊ីធីថាការពិនិត្យលើសំណាក់នាំចូលទាំងនោះជាបណ្ដាករណីនាំពីប្រទេសកម្ពុជាកាសែតប្រជាជនញិនសិនបានផ្សាយបន្តទៀតថាវិទ្យាស្ថានប៉ាស្ទ័រក្រុងព្រៃនគរហូជីមិញស៊ីធីប៉ាស្ទ័រអ៊ីនស្ទីទ្យូតបានធ្វើវិភាគសម្ភារៈ genetic virus លើសំណាក់ដែលបានយកពីករណីនាំពីប្រទេសកម្ពុជាចូលទៅប្រទេសវៀតណាមបង្ហាញថា 85.7% នៃសំណាក់យកពីបណ្ដាជនដែលបានវិលត្រឡប់ពីកម្ពុជាចូលទៅវៀតណាមវិញមានផ្ទុកវ៉ារ៉ាយ៉ង់ B.1.1.7 ដែលរកឃើញនៅចក្រភពអង់គ្លេសហើយមាន 14.3% មានផ្ទុកវ៉ារ៉ាយ៉ង់ B.1.351 ដែលរកឃើញនៅប្រទេសអាហ្វ្រិកខាងត្បូងប្រពន្ធផ្លូវការដដែលរបស់វៀតណាមមិនបានបញ្ជាក់លម្អិតនៅឡើយអំពីទំហំសំណាក់ទាំងនោះនៃបណ្ដាជនចេញពីកម្ពុជាថាមានចំនួនប៉ុន្មានហើយកាលវេលាចេញចូលពីពេលណាដល់ពេលណានោះក៏មិនបានបញ្ជាក់ដែរ VOA បានព្យាយាមស្នើសុំព័ត៌មានបន្ថែមអំពីលទ្ធផលនៃការវិភាគសម្ភារៈ genetic virus ខាងលើពីវិទ្យាស្ថាន Pasteur ក្រុងព្រីនគរដើម្បីបញ្ជាក់ប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបអ្វីនៅឡើយក្រសួងសុខាភិបាលកម្ពុជាមិនទាន់បញ្ជាក់ជាផ្លូវការអំពីវត្តមាននៃ COVID-19 បម្លែងថ្មីវ៉ារ៉ាយ៉ង់អាហ្វ្រិកខាងត្បូងនេះនៅក្នុងប្រទេសខ្លួននៅឡើយគិតត្រឹមថ្ងៃអង្គារនេះតែបានបញ្ជាក់អំពីវត្តមានវីរុសបម្លែងថ្មីវ៉ារ៉ាយ៉ង់អង់គ្លេសតាំងតែពីខែកុម្ភៈមកនៅពេលត្រូវបានសួរអំពីការអះអាងរបស់វៀតណាមអំពីវីរុស COVID បម្លែងខ្លួនថ្មីចេញពីកម្ពុជាទៅនោះវេជ្ជបណ្ឌិតអូវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលកម្ពុជាបានឆ្លើយតបនឹង VOA តាមសារទូរស័ព្ទកាលពីល្ងាចថ្ងៃអាទិត្យថាខ្ញុំមិនទាន់មានព័ត៌មាននេះទេនេះជាការលើកឡើងរបស់វេជ្ជបណ្ឌិតអូវ៉ាន់ឌិនវេជ្ជបណ្ឌិត Laurent Baril លាយកាវិទ្យាស្ថានប៉ាស្ទ័រកម្ពុជានៅភ្នំពេញបានបដិសេធមិនផ្ដល់អត្ថាធិប្បាយលើសំណួររបស់ VOA តើតើនឹងលទ្ធភាពនៃវត្តមានវីរុស COVID បម្លែងថ្មីវ៉ារ៉ាយ៉ង់អាហ្វ្រិកខាងត្បូងនៅកម្ពុជាទីដែលមានការផ្ទុះឆ្លងរាលដាលក្នុងសហគមន៍នៃជំងឺ COVID-19 កំពុងមានសន្ទុះប្រធានមន្ទីរពិសោធន៍ធំជាងគេនៅភ្នំពេញរូបនេះលើកឡើងថាមកទល់នឹងពេលបច្ចុប្បន្នយើងខ្ញុំមិនទាន់អាចបរិយាយឆ្លើយអ្វីលើសំណួររបស់លោកនៅឡើយនេះជាការលើកឡើងរបស់វេជ្ជបណ្ឌិត Laurent Baril ក្រសួងសុខាភិបាលកម្ពុជានិងអង្គការសុខភាពពិភពលោក WHO ធ្លាប់បានបញ្ជាក់អំពីវត្តមាននៃវីរុស COVID បម្លែងថ្មីវ៉ារ៉ាយ៉ង់អង់គ្លេសតាំងតែពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2021ដោយបានលើកឡើងថាវីរុស COVID បម្លែងថ្មីវ៉ារ៉ាយ៉ង់អង់គ្លេសនេះបាននាំឲ្យស្ថានភាពឆ្លងនៅកម្ពុជាកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅកាលត្រឹមថ្ងៃទី27ខែមេសាឆ្នាំ2021នេះកម្ពុជាមានកំណត់ត្រាករណីកូវីដឆ្លងចូលសហគមន៍ជាង 10,000 ករណីដែលនាំឲ្យមានការបិទគប់រាជធានីភ្នំពេញនិងផ្នែកផ្សេងទៀតរបស់ប្រទេសអំឡុងខែមេសានេះហើយចំនួនអ្នកស្លាប់បានកើនយ៉ាងគំហុកដល់82នាក់ការផ្ទុះឆ្លងក្នុងសហគមន៍និងការលេចវត្តមាននៃវីរុសបម្លែងថ្មីកើតមានចំពេលកម្ពុជាចាប់ផ្ដើមចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់ប្រជាជនខ្លួនដែលរហូតមកដល់ពេលនេះមានមនុស្សប្រមាណ 1,300,000 នាក់បានទទួល1ក្នុងចំណោមវ៉ាក់សាំងទាំង3ប្រភេទគឺវ៉ាក់សាំង Covishield របស់ក្រុមហ៊ុន AstraZeneca ផលិតនៅឥណ្ឌាវ៉ាក់សាំង BBIBPCOV ផលិតដោយក្រុមហ៊ុនអសិរដ្ឋចិន Sinopharm និងវ៉ាក់សាំង CoronaVac ផលិតដោយក្រុមហ៊ុនឯកជនចិន Sinovac សាព័រមីរដ្ឋចិន Global Time កាលពីដំណាច់ខែមីនាបានផ្សាយថាវ៉ាក់សាំងចិនទាំងពីរប្រភេទខាងលើមានប្រសិទ្ធភាពគ្រាន់បើក្នុងការទប់ទល់នឹងវីរុសបម្លែងថ្មីទាំងពីរវ៉ារ៉ាយ៉ង់ខាងលើគឺ African Tobacco និង Anglie នៅចំពោះមុខករណីលួចឆ្លងដែនពីកម្ពុជាទៅវៀតណាមអំឡុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក្រសួងសុខាភិបាលវៀតណាមបានផ្សាយថាបណ្ដាខេត្តជាប់ព្រំដែននិងសមត្ថកិច្ចគ្រប់ជាន់ថ្នាក់កំពុងបង្កើនការឃ្លាំមើលយាមកាមទប់កុំឲ្យមានការផ្ទុះរាលដាលឆ្លងចូលប្រទេសវៀតណាមស្ថានទូតវៀតណាមនៅភ្នំពេញកាលពីសប្តាហ៍មុនក៏បានណែនាំផងដែរដល់សហគមន៍បណ្ដាជនវៀតណាមនៅកម្ពុជាឲ្យផ្អាកឬពន្យារការវិលត្រឡប់ទៅវៀតណាមយ៉ាងតក់រហល់ក្នុងកាលៈទេសៈនេះផងដែររីកាពីរាជធានីភ្នំពេញខ្ញុំអូនឆេងប៉ VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតប្រជាពលរដ្ឋរស់នៅទីក្រុងភ្នំពេញបានថ្លែងកោតសរសើរវិធានការរបស់រដ្ឋាភិបាលដែលព្យាយាមទប់មិនឲ្យមានការឆ្លងរីករាលដាលកាន់តែខ្លាំងនៃជំងឺ COVID-19 ក្នុងនោះមានការបិទគប់ទីក្រុងជាដើមក៏ប៉ុន្តែពលរដ្ឋនិយាយថាពួកគាត់កំពុងជួបផលវិបាកកាន់តែខ្លាំងទាំងការទទួលបានអាហារហូបចុកប្រចាំថ្ងៃ
និងសម្ពាធឲ្យសងបំណុលពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារលោកហុលរៈស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅស្របពេលការបិទគប់ទីក្រុងនិងបន្តមួយសប្តាហ៍ទៀតប្រជាពលរដ្ឋមួយចំនួនបានកោតសរសើរចំពោះវិធានការបិទគប់របស់រដ្ឋាភិបាលប៉ុន្តែពួកគេថាស្ថានភាពហិរញ្ញវត្ថុរបស់ពួកគេកាន់តែអាក្រក់ទៅនិងប្រឈមគំនាបសងបំណុលផងដែរកាលពីថ្ងៃច័ន្ទរដ្ឋាភិបាលបានសម្រេចបន្តការបិទគប់ភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅនៃខេត្តកណ្ដាលរហូតដល់ថ្ងៃទី5ខែឧសភាឆ្នាំ2021ការបិទរយៈពេល2សប្តាហ៍ចុងក្រោយនេះនាំឲ្យប្រជាពលរដ្ឋដែលរស់នៅពឹងផ្អែកការរកស៊ីប្រចាំថ្ងៃចាប់ផ្ដើមត្អូញត្អែខណៈពលរដ្ឋមួយចំនួនទៀតក៏ប្រឈមនឹងកង្វះម្ហូបអាហារផងដែរលោកហេងសេរីវិសាលអ្នករត់ម៉ូតូកង់3ក្នុងទីតាំងបិទគប់មួយកន្លែងក្នុងរាជធានីប្រាប់ VOA នៅថ្ងៃអង្គារនេះថាលោកកំពុងប្រឈមការដាច់ស្បៀងដោយរោគចំណូលសឹងមិនបាន 5,000 រៀលក្នុងមួយថ្ងៃឬរោគមិនបានតែម្ដងក្នុងពេលមានការបិទគប់ទីក្រុងគាត់ជួយក្នុងការទប់ស្កាត់នឹងទទួលស្គាល់ប៉ុន្តែផលរបស់ពលគឺអ្នកដែលប្រកបមុខរបរកាវពលនៅពួកខ្ញុំហ្នឹងវាការវេទនាណាបងអត់មានប្រាក់ចំណូលចូលទេមានតែចេញរាល់ថ្ងៃហ្នឹងមានតែចេញរហូតអ្នកឡើងចេញចេញរហូតហើយចេញរហូតអស់ហើយបងឥឡូវដោយរកប្រាក់ចំណូលមិនបានទៀងទាត់ក្នុងអំឡុងពេលនៃការបិទគប់ទីក្រុងនេះលោកវិសាលអាយុ39ឆ្នាំជាពលរដ្ឋចំណាក់ស្រុកពីខេត្តព្រៃវែងនិងជាឪពុកកូន3នាក់មានប្រសាសន៍ថាបុគ្គលិកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយបានបន្តទារបំណុលដែលលោកបានខ្ចីយកមកទិញម៉ូតូកង់3ជាទៀតទារហូតអត់ឥឡូវខ្ញុំអស់ពីដោះស្រាយឥឡូវគាត់តបទៅយើងនិយាយពីថាឥឡូវខ្ញុំជាប់នៅក្នុងកំបានហើយចេញរួចទេគាត់អត់ជឿទេកម្មការនីម្នាក់ក្នុងខណ្ឌរសីកៅគឺអ្នកស្រីភៀងសរមជាស្ត្រីមេម៉ាយមានកូន4នាក់ក្នុងបន្ទុកបានអំពាវនាវរកស្បៀងកាលពីថ្ងៃច័ន្ទក្នុងពេលកំពុងស្នាក់នៅក្នុងតំបន់បន្ទប់ជួលមួយកន្លែងដែលអាជ្ញាធរសម្រេចបិទគប់ដោយសាររកឃើញការឆ្លងជំងឺ COVID-19 ក្នុងតំបន់នោះអ្នកស្រីប្រាប់ VOA បន្ថែមថាក្រោយការអំពាវនាវនោះអ្នករស់នៅក្បែរបន្ទប់ជួលអ្នកស្រីបានជួយជាលុយកាក់ចំនួន 80,000 រៀលនិងអាហារជាគ្រឿងកំប៉ុងនិងមីបន្តិចបន្តួចផ្សេងទៀតដែលអ្នកស្រីយល់ថាមិនគ្រប់គ្រាន់ក្នុងរយៈពេលដែលអាជ្ញាធរបន្តបិទទីក្រុងភ្នំពេញនោះទេអ្នកស្រីនិយាយថាការងារដែលផ្ដល់ឲ្យប្រាក់ចំណូលដល់អ្នកស្រីប្រមាណ200ដុល្លារក្នុងមួយខែក៏ត្រូវបានព្យួរហើយក៏មិនដឹងថាត្រូវកែនឹងទូទាត់ប្រាក់ឈ្នួលក្នុងពេលបិទគប់ទីក្រុងនេះឬយ៉ាងណាខ្ញុំផ្អាកតាំងមុនចូលឆ្នាំខ្ញុំទីឃុំខ្ញុំអញ្ចឹងណាឃុំមិនឲ្យចេញទៅក្រៅអញ្ចឹងណាតាំងពីថ្ងៃទី10អ្នកស្រីបន្ថែមថាមានការពិបាករកទិញអាហារក្នុងទីតាំងដែលអ្នកស្រីកំពុងស្នាក់នៅដំណើរពេលនឹងការបិទគប់ទីក្រុងនេះកាលពីយប់ថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសបន្តគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅមួយសប្តាហ៍ទៀតបន្ទាប់ពីការបិទគប់អស់រយៈពេល72សប្តាហ៍គ្រាមិនមានភាពប្រសើរឡើងនៃការស្រកចុះករណីឆ្លងជំងឺ COVID-19 នេះបើយោងតាមសេចក្តីសម្រេចរបស់រដ្ឋាភិបាលចុះថ្ងៃទី26ខែមេសាឆ្នាំ2021បើតាមសេចក្តីសម្រេចនោះរដ្ឋាភិបាលបានកំណត់បែងចែកតំបន់បិទជា3តំបន់សំខាន់ៗគឺតំបន់ក្រហមដែលសម្ដៅលើទីតាំងដែលមានការឆ្លងរាលដាលជំងឺ COVID-19 ធ្ងន់ធ្ងរតំបន់លឿងទុំសម្ដៅលើទីតាំងដែលមានការរាលដាលកម្រិតមធ្យមនិងតំបន់លឿងដែលសម្ដៅលើទីតាំងមានការរាលដាលកម្រិតស្រាល VOA មិនទាន់អាចសុំការអធិប្បាយពីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីនិងលោកកើតឆែអភិបាលរងរដ្ឋាភិបាលភ្នំពេញបានទេនៅថ្ងៃអង្គារនេះក្រុមអ្នកការពារសិទ្ធិអ្នករកស៊ីក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងក្រុមអ្នកការពារសិទ្ធិមនុស្សមួយចំនួនបន្តរិះគន់ការឆ្លើយតបរបស់អាជ្ញាធរក្នុងភូមិសាស្ត្របិទគប់ទាំងពីរថាមិនបានបំពេញតម្រូវការចាំបាច់ដល់ពលរដ្ឋដែលរងផលប៉ះពាល់ខាងសេដ្ឋកិច្ចធ្ងន់ធ្ងរពីការបិទគប់នេះលោកវុនពៅប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធ IDEA ប្រាប់ VOA នៅថ្ងៃអង្គារនេះថាអាជ្ញាធរមូលដ្ឋានខកខានមិនបានធ្វើតាមការចង្អុលបង្ហាញរបស់អាជ្ញាធរជាតិក្នុងការសង្គ្រោះពលរដ្ឋពីកង្វះស្បៀងអាហារនោះទេពលគឺអាជ្ញាធរមូលដ្ឋានឧបត្ថម្ភស្បៀងអាហារដល់តែអ្នកណាដែលមានសភុគ្រួសារនិងចុះបញ្ជីស្នាក់នៅទីក្រុងតែប៉ុណ្ណោះ
លោកបន្ថែមថាចំនួនរបស់ពលរដ្ឋពឹងផ្អែកលើការលក់ដូរបន្តិចបន្តួចនៅតាមចិញ្ចើមថ្នល់ឬអ្នករត់ម៉ូតូកង់3មួយចំនួននៅពេលនេះស្ថិតក្នុងកម្រិតសូន្យព្រោះសកម្មភាពសេដ្ឋកិច្ចដ៏តិចតួចរបស់ពួកគេត្រូវបានកាត់ផ្ដាច់មេដឹកនាំសហជីពរូបនេះក៏បារម្ភអំពីការផ្ទុះឡើងនៃអំពើហិង្សាបើសិនពលរដ្ឋមិនទទួលបានការផ្គត់ផ្គង់ស្បៀងទាន់ពេលវេលានៅពេលពួកគេមិនមានការងារធ្វើនិងលុយសន្សំទុកនោះជំនួយរបស់អាជ្ញាធររដ្ឋគឺពិបាកអត់ទាន់ដល់ដៃមនុស្សគ្រប់គ្រាន់ទាំងអស់នោះទេបានដល់ដៃអ្នកមួយចំនួនទៅតែប៉ុណ្ណោះការទប់ស្កាត់កំឲ្យតម្លៃទីផ្សារឡើងថ្លៃនិងការសម្រួលថ្លៃទឹកភ្លើងឬការបង់សងបំណុលត្រឡប់ទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារជាការដែលរដ្ឋាភិបាលគួរពិចារណាអន្តរាគមន៍ឲ្យបានច្រើននេះជាការកត់សម្គាល់របស់លោកថេងសាវួនប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាហៅកាត់ថា CCFC លោកបន្ថែមថាពលរដ្ឋដែលកំពុងស្នាក់នៅឬរស់នៅក្នុងតំបន់មានការឆ្លងខ្លាំងឬជាតំបន់ក្រហមដែលត្រូវបិទគប់បន្តនោះក៏អាចផ្ទុះកំហឹងប្រសិនបើមិនមានការអន្តរាគមន៍ផ្គត់ផ្គង់ស្បៀងអាហារឬរបស់របរប្រើប្រាស់ដែលជាតម្រូវការសម្រាប់ការរស់នៅប្រចាំថ្ងៃខណៈពួកគេស្ថិតក្នុងទីតាំងបិទគប់ហើយมันមានសកម្មភាពសេដ្ឋកិច្ចអញ្ចឹងមានតែកិច្ចសហការរវាងសប្បុរសធម៌និងអាជ្ញាធរត្រូវតែផ្គត់ផ្គង់និងផ្ដល់ជាអំណោយជំនួយមនុស្សធម៌ដល់ពលរដ្ឋក្រុមអ្នកការពារសិទ្ធិមនុស្សមួយចំនួនលើកឡើងថាក្រោយបិទគប់ភូមិសាស្ត្រភ្នំពេញនិងតាខ្មៅជិត2សប្តាហ៍នេះអាជ្ញាធរអាចស្វែងយល់គ្រប់គ្រាន់នៅវិសាលភាពនៃកម្រិតឆ្លងក្នុងស្រុកខណ្ឌឬសង្កាត់នីមួយៗនៃទីតាំងភូមិសាស្ត្រទាំងពីរដើម្បីពិនិត្យលើទីកន្លែងដែលគួរបើកឲ្យមានសកម្មភាពសេដ្ឋកិច្ចឡើងវិញអ្នករត់ម៉ូតូកង់3លោកហេងសេរីវិសាលនិយាយថារដ្ឋាភិបាលគួរអន្តរាគមន៍សូមឲ្យធនាគារអនុគ្រោះដល់ប្រជាពលរដ្ឋដូចរូបលោកដែលមិនអាចរកចំណូលបានរហូតដល់ការបញ្ចប់បិទគប់ទីក្រុងធនាគារលើកលែងការបង់ពន្ធទៅបងតែចាំចប់ដល់ការហ្នឹងចាំយើងបន្តចាស់គ្នាតទៅទៀតរាជការភិរិទ្ធនីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington បើធៀបនឹងបណ្ដាប្រទេសជាសមាជិកអាស៊ានភាគច្រើនកម្ពុជាចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 បានច្រើនគឺរហូតមកដល់ពេលនេះបានប្រមាណ 1.3 លាននាក់ដោយសារកម្ពុជាជាប្រទេសដែលស្និទ្ធស្នាលនឹងប្រទេសចិនដែលផលិតវ៉ាក់សាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃច័ន្ទបានអំពាវនាវឲ្យពិភពលោកបែងចែកវ៉ាក់សាំងដោយសមធម៌និងកុំយកវ៉ាក់សាំងជាឧបករណ៍នយោបាយលោកសុនរិនរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃច័ន្ទបានអំពាវនាវឲ្យមានការបែងចែកវ៉ាក់សាំងដោយសមធម៌និងកុំយកវ៉ាក់សាំងជាឧបករណ៍នយោបាយខណៈកម្ពុជាជាប្រទេសដែលចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 បានច្រើនជាងប្រទេសផ្សេងទៀតដែលជាសមាជិកអាស៊ាននៅក្នុងសារថ្លែងទៅកាន់សន្និបាតប្រចាំឆ្នាំលើកទី77របស់ UNESCO ស្ដីពីការស្ដារឡើងវិញក្រោយវិបត្តិតាមរយៈកិច្ចសហប្រតិបត្តិការតំបន់នៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកដែលធ្វើតាមប្រព័ន្ធវីដេអូកាលពីថ្ងៃទី26ខែមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាគម្លាតនៃការទទួលបានវ៉ាក់សាំងនៃប្រទេសអភិវឌ្ឍនិងប្រទេសកំពុងអភិវឌ្ឍបង្កជាហានិភ័យនឹងរាំងស្ទះដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចតំបន់និងសកលលោកបានអំពាវនាវដល់ប្រទេសមួយចំនួនកុំប្រមូលទិញវ៉ាក់សាំងលើសតម្រូវការរបស់ខ្លួននិងសូមកុំប្រើប្រាស់វ៉ាក់សាំងជាឧបករណ៍នយោបាយកម្ពុជាសូមគូសបញ្ជាក់ពីសារៈសំខាន់នៃភាពបន្តនៃការបែងចែកនិងប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ COVID-19 ប្រកបដោយសមធម៌និងថ្លៃសមរម្យជាពិសេសសម្រាប់ប្រទេសកំពុងអភិវឌ្ឍបើប្រៀបធៀបទៅនឹងប្រទេសដែលជាសមាជិកអាស៊ានកម្ពុជាចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់ប្រជាពលរដ្ឋរបស់ខ្លួនច្រើនជាងប្រទេសផ្សេងទៀតដែលរហូតមកដល់ពេលនេះមានប្រមាណ 1.3 លាននាក់ទាំងអ្នកចាក់លើកទី1និងលើកទី2បញ្ចូលគ្នាចំនួននេះស្មើប្រមាណ 8% នៃប្រជាជនកម្ពុជាសរុបជាង16លាននាក់រដ្ឋាភិបាលកម្ពុជាបានប្រកាសថាគោលដៅនៃការចាក់វ៉ាក់សាំងដល់ប្រជាជនគឺមានជាង10លាននាក់នេះបើតាមការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីកន្លងមកវ៉ាក់សាំងដែលកម្ពុជាកំពុងប្រើប្រាស់ភាគច្រើនគឺជាវ៉ាក់សាំង Sinopharm ដែលផលិតដោយរដ្ឋចិននិង Sinovac ដែលផលិតដោយក្រុមហ៊ុននៅប្រទេសចិនវ៉ាក់សាំងទាំងនោះកម្ពុជាទទួលបានជំនួយឥតសំណងពីរដ្ឋាភិបាលចិននិងទិញពីក្រុមហ៊ុនចិនដោយមានការសម្របសម្រួលយ៉ាងយកចិត្តទុកដាក់ពីរដ្ឋាភិបាលចិនដែលជាមិត្តដាច់ថែបរបស់កម្ពុជា
ប្រទេសចិនក៏បានសន្យាថានឹងជួយកម្ពុជាបន្ថែមទៀតសម្រាប់វ៉ាក់សាំងបង្ការជំងឺ COVID-19 ក្រោមយន្តការ COVAX ដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកប្រទេសកម្ពុជាទើបតែទទួលបានវ៉ាក់សាំងជាង30ម៉ឺនដូសក្នុងចំណោមជាង1លានដូសដែលអាចចាក់មនុស្សបានជាង15ម៉ឺននាក់គេមិនទាន់ដឹងនៅឡើយទេថាវ៉ាក់សាំងក្រោមយន្តការ COVAX នឹងត្រូវបញ្ជូនមកកម្ពុជាជាលើកទី2នៅពេលណានោះទេគណៈពិភពលោកកំពុងខ្វះវ៉ាក់សាំងហើយប្រទេសឥណ្ឌាដែលផលិតវ៉ាក់សាំងហើយបញ្ជូនមកកម្ពុជាក្រោមយន្តការ COVAX នេះកំពុងប្រឈមនឹងការឆ្លងខ្លាំងដោយមានមនុស្សជាង30ម៉ឺននាក់ឆ្លងក្នុងមួយថ្ងៃនិងស្លាប់ជាង2000នាក់ក្នុងមួយថ្ងៃនៅថ្ងៃទី28ខែមេសាឆ្នាំ2021វ៉ាក់សាំង Sinopharm ចំនួន40ម៉ឺនដូសទៀតដែលជាជំនួយរបស់ចិនក៏នឹងត្រូវបញ្ជូនមកកម្ពុជាផងដែររដ្ឋាភិបាលរបស់លោកហ៊ុនសែនបានចាក់វ៉ាក់សាំងច្រើនជាងបណ្ដាប្រទេសផ្សេងទៀតដោយសារទំនាក់ទំនងជិតស្និទ្ធជាមួយប្រទេសចិនដែលផលិតវ៉ាក់សាំងប្រព័ន្ធទិន្នន័យ Our World in Data របស់សាកលវិទ្យាល័យ Oxford បង្ហាញថាបើគិតជាអត្រាអ្នកចាក់វ៉ាក់សាំងធៀបនឹងចំនួនប្រជាជនប្រទេសសិង្ហបុរីចាក់វ៉ាក់សាំងបានអត្រាខ្ពស់ជាងគេក្នុងចំណោមប្រទេសជាសមាជិកអាស៊ានគឺមានប្រមាណ 26% កម្ពុជាចាក់បានប្រមាណ 8% គឺលើសឥណ្ឌូនេស៊ីដែលចាក់បានប្រមាណ 5% ហ្វីលីពីនថៃវៀតណាមនិងឡាវដែលចាក់មិនទាន់បាន 1% ផងនៅអាស៊ីអាគ្នេយ៍ឥណ្ឌូនេស៊ីត្បិតតែមានអត្រាចាក់រួចរាល់នៅទៀបជាងកម្ពុជានិងសិង្ហបុរីតែប្រទេសមួយនេះចាក់បានក្នុងទំហំជាក់ស្ដែងច្រើនជាងគេបើគិតពីចំនួនដូសនិងចំនួនប្រជាជនដែលបានចាក់ពោលគឺមានបណ្ដាជនជាតិឥណ្ឌូនេស៊ីជិត12លាននាក់ហើយដែលបានទទួលវ៉ាក់សាំងក្នុងចំណោមប្រជាជនសរុបជាង270លាននាក់លោកអែមសវណ្ណារាអ្នកអធិប្បាយនយោបាយនៅកម្ពុជាមានប្រសាសន៍ថាពីដំបូងឡើយប្រជាពលរដ្ឋកម្ពុជាមានភាពស្ទាក់ស្ទើរលើប្រសិទ្ធភាពវ៉ាក់សាំងរបស់ប្រទេសចិនដោយសារតែមិនទាន់បានទទួលស្គាល់ពីអង្គការសុខភាពពិភពលោកប៉ុន្តែក្រោយមកដោយសារមានការឆ្លងទ្រង់ទ្រាយធំក្នុងព្រឹត្តិការណ៍20កុម្ភៈចរន្តនៃការចាក់វ៉ាក់សាំងបានកើនឡើងខ្លាំងលោកបន្តថាកម្ពុជាធ្វើបានប្រសើរសម្រាប់ចំនួនអ្នកចាក់វ៉ាក់សាំងច្រើនបើធៀបនឹងប្រទេសផ្សេងប៉ុន្តែលោកជំរុញឲ្យមានការតាមដានប្រសិទ្ធភាពនៃការចាក់វ៉ាក់សាំងនេះខ្ញុំគិតថាយន្តការនៃការចាក់យើងជំហានធ្វើតាមគេហៅថាបន្តពុំទាន់បានគិតរឿងឯបានស៊ីជំរឿនពាក់ព័ន្ធនឹងប្រសិទ្ធភាពនៃការចាក់ការប្រើប្រាស់វ៉ាក់សាំងនៅឡើយទេព្រោះយើងទទួលបោះចិត្តវាអត់ទាន់អង្គការសុខភាពទូទៅពិភពលោកទូស្គាល់បានហ្នឹងហើយពាក់ព័ន្ធប្រសិទ្ធភាពមួយហើយទី1ទី2ពាក់ព័ន្ធទៅនឹងមជ្ឈបាយទៀងទាត់ខ្សែតាសាលបងតេស្តមើលប្រសិទ្ធភាពឬក៏អ្នកដែលប្រើប្រាស់ហើយហ្នឹងប្រមាណជារយអីហ្នឹងយើងអត់មានកម្លាំងឬក៏ទិន្នន័យគ្រប់គ្រាន់នៅក្នុងការបញ្ជាក់ថាយើងមានប្រសិទ្ធភាពនៃការប្រើប្រាស់វ៉ាក់សាំងកម្រិតណានៅឡើយទេលោកបន្តថាប្រទេសចិននឹងជួយកម្ពុជាបន្ថែមទៀតប្រសិនបើត្រូវការវ៉ាក់សាំងបង្ការជំងឺ COVID-19 លោកបណ្ឌិតអៀសុផតដែលជាសាស្ត្រាចារ្យនៃមហាវិទ្យាល័យ Occidental College ក្នុងទីក្រុង Los Angeles រដ្ឋ California សហរដ្ឋអាមេរិកមានប្រសាសន៍ថាកម្ពុជាចាក់វ៉ាក់សាំងបង្ការជំងឺ COVID ដល់ប្រជាជនប្រមាណ1លាន3សែននាក់ក្នុងចំណោមប្រជាជនប្រមាណ16លាន5សែននាក់គឺប្រមាណ 8% ដែលលោកថាជារឿងល្អមួយដែលលើសប្រទេសជាសមាជិកអាស៊ានលើកលែងតែប្រទេសសង្ហបុរីប៉ុណ្ណោះលោកប្រាប់ VOA តាមសារអ៊ីមែលនៅថ្ងៃអង្គារដែលមានអត្ថន័យដើមថាខ្ញុំជឿថាអាញាធរកម្ពុជានឹងមានអំណួតអំពីការចាក់នេះដោយសារតែប្រទេសចិនដែលជាបងប្អូនបានជួយលោកថាការបិទគប់ទីក្រុងភ្នំពេញនាពេលនេះនាំឲ្យមានបញ្ហាអាក្រក់នៃអសន្តិសុខស្បៀងសម្រាប់ប្រជាជនកម្ពុជាគួរបញ្ជាក់ថាចាប់តាំងពីថ្ងៃទី20ខែកុម្ភៈដែលមានរយៈពេលជាង2ខែមកហើយរហូតមកដល់ថ្ងៃអង្គារនេះកម្ពុជារកឃើញករណីឆ្លងសរុបជាង 10,000 នាក់ហើយមានករណីស្លាប់ប្រមាណ80នាក់រាជការពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz
សំលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តីThis program has come to you from the Voice of America, Washington.